ក្រសួងសុខាភិបាលនៅថ្ងៃទី11ខែមីនាឆ្នាំ2021បានប្រកាសប្រកាសជាបន្តអសត់ក្នុងការចាក់វ៉ាក់សាំង Sinopharm សម្រាប់អ្នកដែលចង់ចាក់លើកទី1តែនៅបន្តដំណើរការចាក់វ៉ាក់សាំងនេះជាធម្មតាសម្រាប់បុគ្គលដែលត្រូវការចាក់លើកទី2ចាប់ពីថ្ងៃជូនព័ត៌មាននេះតទៅសេចក្តីប្រកាសព័ត៌មានរបស់ក្រសួងសុខាភិបាលបានឲ្យដឹងថាដោយសារបច្ចុប្បន្ននេះវ៉ាក់សាំង COVID-19 ឈ្មោះ Sinopharm ដែលជាជំនួយពីសាធារណរដ្ឋប្រជាមានិតចិនមានចំនួនកំណត់ឲ្យក្រសួងមានភាពចាំបាច់ដែលត្រូវរក្សាទុកនូវវ៉ាក់សាំងក្នុង ចំនួនសម្រាប់ការចាក់លើកទី2ជូនដល់ក្រមមនុស្សមួយចំនួនដែលពូកគាត់បានចាក់លើកទី1រួចហើយនោះกระทรวงសុខាភិបាលបន្តថាសម្រាប់ប្រជាពលរដ្ឋនៅក្នុងក្រមអាយុចាប់ពី18ទៅ59ឆ្នាំដែលត្រូវចាក់វ៉ាក់សាំង Sinopharm លើកទី2សូមអញ្ជើញមកកាន់ទីតាំងកន្លែងដែលខ្លួនបានចាក់លើកទី1ហើយសូមរើសាស្ណับสนุนល្អគោរពអនុវត្តតាមការចាត់ចែងដោយគណៈគ្រប់គ្រងមន្ទីរពេទ្យរដ្ឋនៅតាមទីតាំងនោះសូមមេត្តាគុំប្រជារដ្ឋគ្នាដែលធ្វើឲ្យមានការកក់ស្ទះមនុស្សនៅកន្លែងចាក់ដោយមិនសំស្រាក់ តាមវិធីសាស្ត្រការពាក្យការចម្លងវីរុសโควิด19